បាទសួស្តីបងប្អូននេះផ្លែកន្ទួតតែប៉ុនេះដឹងឆ្ងាញ់ណាបងប្អូននេះកន្ទួតជូរយកវាទៅដំដាក់ទឹកត្រីស្ករត្នោតអូហត់បាញ់ញ៉ាំខ្ចាយផ្លែច្រើនណាបងប្អូននេះខ្ពស់ពេកបែរអត់ដល់ដាក់ចដើបាទបងប្អូននេះក៏ទួតយើងបេះបានហើយអានេះដើមនៅស្រែផ្លែនៅក្រុងបងប្អូនវីដេអូខ្ញុំថតពីមុនពេលបេះហ្នឹងនៅស្រែនៅកពតកំពង់ត្រាចឥឡូវក៏ទួតនេះបានមកដល់ទីក្រុងហើយបងប្អូនចាំមើលយើងរៀបចំហូបទាំងអស់គ្នាខ្ញុំធ្វើហូបនេះគឺធ្វើទឹកត្រីផ្អែមដាក់ស្ករត្នោតទឹកត្រីស្ករបាត់មួយសិនមកស្ករអើញ៉ាំមុនមិញអត់បាត់ហ្នឹងអត់អត់ថតហ្នឹងអូដាក់ពីជេងដាក់ហើយបងប្អូនបើចុចតតជាប់មិញហើយនេះស្ករបងប្អូនយើងប្រើស្ករត្នោតឆ្ងាញ់យើងដាក់ស្ករត្នោតឲ្យរៀងផ្អែមតិចមកអត់ជូរទេបានបានណាអាហ្នឹងយកទៅកូរវាមកនេះបងប្អូនមានអំបិលឥឡូវដាក់ទេតែតែរឿងហងតិចបងឆ្ងាញ់តែឯងតែឃើញអត់មានអីទេអូបាយមកឥឡូវយើងហាន់ម្ទេសដាក់ចូលក្នុងទឹកត្រីរបស់យើងហើយវ៉ាវបងប្អូនម្ទេសហេហិលណាស់បាទបងវ៉ានេះស្ករត្នោតពណ៌វាមិនក៏ហមបងប្អូនឆ្ងាញ់ណាស់អាហ្នឹងតែបិជែងអត់បិជែងណាស់ស្អាតដាក់ម្ទេសម៉ែឡើងច្រើនឥឡូវយើងដំណាបងប្អូននេះយើងដំកំបែកពេជ្របាច់តិចតិចបានហើយបាច់ពេជ្រដាក់បានច្រើនមកហើយដាក់ទឹកត្រីដាក់មិនណែបាច់ងាប់ទឹកបងអត់ទទួលឡើងមកចៃខាងនេះអាយ៉ាព្រោះយកដាក់ជីកបងបងអូនអើយនេះដាក់ស្ករណោតតែបើដាក់ស្ករបើញ៉ាំលើលេខអែមបងបងអត់បងអូនក៏ទៅទៅអែមទៅទៅស្ករនេះយកដាក់ស្ករវាអែមដើមនៅស្រែផ្លែនៅក្រុងមិនឃើញគេផងអនឡាញអត់កូនលោកបើបើរាល់ហ្នឹងនៅកម្មភាពអ្នកដំស្រក់ទឹកមាត់ចិត្ត2គីបហើយទេដល់នេះនេះឈូហ្នឹងអ
ៀតអូនពីដល់ក្រោយថ្ងៃណាបងប្អូនឆ្ងាញ់ពេលមកចាអីបាត់ទៅក្រោយមកមិនដឹងខ្ញុំជិះចូលទៅអស់ហើយអាណាអត់ជួយបងគាត់ទីម៉ែក្មេងហ្នឹងបងយ៉ាអ៊ីយ៉ាអ៊ីគូអូម៉ែអូម៉ែសិនអល់អល់មកដល់ហ្នឹងឡងគូអាឡាជួបបងសាន20,000នេះបងប្អូនអើយឆ្ងាញ់ណាស់ឆ្ងាញ់ណាស់បងប្អូនតម្លាក់លេខតម្លាក់ទីតាំងដាក់លើបោះតាមវ៉ាវញ៉ាំអត់ចាក់គ្រាប់ចេញទៅនេះពូកុំម្ដងតាលោកប្រៃខែមានប្រៃហោហ្មងអរិញច្រើនទេលីអូទៅចុះឡើងម្ដងទៅអត់ដល់ណងសោះអឺទូឡប់ចាំអីមកដាក់អានោះវាលុយ2000តែវីអូអស់ហ្នឹងមកព្រីស្វាជួមមកពីបន20,000ហ្នឹងខោអ្នកហ្នឹងមើលពូហាយ20,000ពូទឹកធូ20,000បងម៉ែ20,000បីអ្នកហើយបងអូនបាត់បាត់បងអូនទៅបាត់2000បងប្អូនអស់បាត់3នាក់ជិបចប់ជិបចប់នៅសល់ចុងក្រោយខ្ញុំប្រហែលអាចារ្យពេញបឹបប្រហែល1គីឡូក៏ទួត